main tab គឺជាផ្ទាំងធ្វើការមួយដែលយើងប្រើច្រើនជាងគេជាទូទៅគឺវាមានពីរផ្នែកធំៗទី1គឺតទៅជាមួយនឹង camera parameter និងទី2គឺ rendering quality នៅផ្នែកខាងលើគឺជា style អាចនិយាយបានថាជា camera filter default របស់វាគឺ none បានន័យថាជាយើង render ឃើញជាលក្ខណៈ material របស់យើងទូទៅ outline នៅពេលដែលយើង increase វាយើងនឹងឃើញស្នាម line នៅក្នុង rendering របស់យើង default របស់វាគឺ0បានន័យថាយើងបិទចំពោះ parameter កន្លែងនេះបើសិនជាយើង rendering បែបជាលក្ខណៈ stylistic គឺយើងអាចប្រើវាបានតែសម្រាប់ realistic rendering គឺអត់សូវ recommend ឲ្យប្រើទេវាមើលទៅមានលក្ខណៈជា fake តែបើយើងចង់ប្រើយើងអាចប្រើនៅតម្លៃមួយដែលទាបនៅក្នុង option style យើងមានច្រើនទៀតដូចជា white material ទាំងអស់គឺនឹងទៅជាពណ៌សលើកលែង specific material ដូចជាកញ្ចក់យើងមាន option មួយទៀតដែលស្មើនឹងពណ៌សដែរហើយយើងមាន transmission នៅក្នុងនោះlive view គឺតកតងជាមួយនឹង effect នៃ light ដែលវាប៉ះនៅក្នុង scene របស់យើង option មួយនេះវាអាចនឹងមានសារៈប្រយោជន៍សម្រាប់ការស្វែងយល់ពី effect នៃ light ឆ្កេចយើងឃើញ line របស់យើងវា create ជាលក្ខណៈ style ដែលឲ្យឃើញ line របស់យើងអត់ត្រង់ដូចមុន extended line palette មាន pen pencil color pencil transparent color អាច shadow ចិត្ត option នេះវាអាចមានសារៈប្រយោជន៍សម្រាប់ការធ្វើ presentation water color ដូចគ្នានៅក្នុង visualization option 2ដែលវាអាចនឹងជួយយើង y ជាមួយនឹង none option នៅក្នុង y យើងមាន option ថ្មី y mode override យើងអាចប្រើវាដើម្បីជួយយើងក្នុងការធ្វើ presentation ដូចគ្នាយើងបើក y mode override យើងនឹងឃើញមាន option ជាច្រើននៅក្នុងនេះតកតងជាមួយនឹង landscape asset នៅពេលដែលយើង dot effect ឲ្យវាបានន័យថាយើង click នៅលើ category asset ណាមួយគឺវានឹងផ្ដាច់ option override ពីលើ asset នោះឬក៏ករណីដែលយើងចង់បង្ហាញតែ structure របស់អគារយើង click ទាំងអស់ហ្នឹងមកហើយយើង click នៅលើពាក្យថា invert apparent asset ដែលយើងផុសចេញពី landscape មកគឺវានឹងមានលក្ខណៈពណ៌សទាំងអស់លើកលែងតែ
modeling ដែលយើង create នៅក្នុង SketchUp ឬក៏យើងចង់ show ជាមួយនឹង invitation មុខងារមួយនេះគឺវាមានប្រយោជន៍សំខាន់ខ្លាំងសម្រាប់ការធ្វើ presentation តាក់ទងជាមួយនឹង concept design កាមេរ៉ាយើងមាន option perspective 2 point និង photographic នៅក្នុង rendering 2 point គឺជា option មួយដែលយើងប្រើច្រើនឧទាហរណ៍ករណីដែល scene របស់យើងមានលក្ខណៈ detailed បានន័យថា line ដែលមានលក្ខណៈឈរគឺវា straight បែបនេះយើងបើក 2 point គឺយើងនឹងធ្វើឲ្យ line ហ្នឹងមានលក្ខណៈត្រង់ស្មើនេះគឺជា concept មួយដែលយើងប្រើច្រើននៅក្នុង architectural photography តែនៅក្នុងករណី scene មួយនេះគឺយើងឲ្យកម្ពស់កាមេរ៉ានិងកម្ពស់ភ្នែកនៅស្មើគ្នា perspective ហើយនិង 2 point គឺវាមានលក្ខណៈដូចគ្នាចំពោះករណីពិសេសមួយហ្នឹងនៅពេលដែលកម្ពស់ភ្នែកកម្ពស់កាមេរ៉ាស្មើគ្នា auto exposure គឺតាក់ទងជាមួយនឹង lighting ដែលវា affect ជាមួយនឹងកាមេរ៉ា default នៅក្នុង preset គឺវា crease នៅពេលដែលយើង disable វា scene របស់យើងគឺមានលក្ខណៈបែបនេះហើយយើងអាចប្រើប្រាស់ option exposure នៅខាងក្រោមដើម្បី control ភាព brightness របស់វា50គឺជា default value យើងអាច drop វាបើសិនជា scene របស់យើងមានលក្ខណៈ bright ឬក៏យើងអាច increase វាបើសិនជា scene របស់យើងមានលក្ខណៈ dark ចំពោះលក្ខខណ្ឌនេះខ្ញុំអត់សូវ recommend ឲ្យយើងប្រើ exposure ដែលមានទំហំធំពេកទេវាអាចនឹង create noise ដោយសារ lighting ជាទូទៅគឺវា combine ចេញពី exposure របស់កាមេរ៉ានិង natural light ឬក៏ artificial light នៅក្នុង scene ជាធម្មតា exposure របស់វាគឺខ្ញុំអត់ដែលប្រើឲ្យវាលើសពី70ទេគឺព្យាយាមធ្វើយ៉ាងម៉េចឲ្យវានៅក្រោម 70% ករណី scene របស់យើងដែលមានលក្ខណៈ bright យើង drop វាតិចមក field of view ឬក៏យើងហៅថា focal length នៅក្នុង rear camera នៅពេលដែលយើង drop field of view scene របស់យើងគឺមានលក្ខណៈគៀកជាងមុន field of view កាន់តែធំគឺវាបើក plan កាន់តែធំយើង scene របស់យើងគឺមានលក្ខណៈបែបនេះ depth of field គឺជា effect មួយដែលយើង create ដើម្បី focus ទៅលើ object ណាមួយឧទាហរណ៍ scene របស់យើងបើសិនជាយើងចង់ focus ទៅលើ top កន្លែងនេះ depth of field default 0បានន័យថាអត់មានអញ្ចឹងយើង increase វាមក scene របស់យើងចាប់ផ្ដើមមានលក្ខណៈ depth of field ហើយ effect របស់វាអាចប្រែប្រួលទោះជាតម្លៃរបស់វាដូចគ្នាក៏ដោយដោយសារតែ field of view ធំឬក៏តូចឬក៏អាចនិយាយបានថាដោយសារ distance របស់វាអត់ស្មើគ្នា auto focus អញ្ចឹងគឺវាចាប់ដោយខ្លួនឯងយើងដោះ crease ហើយយើងអាច override នៅពីលើអញ្ចឹង2ម៉ែត្រនៅពេលដែលយើង slide យើងនឹងឃើញមានផ្ទាំង plan មួយដែលកាត់នៅពី highlight នៅពីលើហ្នឹងអញ្ចឹងវា highlight នៅលើ top នេះបានន័យថាវា focus នៅកន្លែងហ្នឹងហើយយើង drop depth of field មកវិញមក
ហើយយើងអាចគិតបាន tab ដែលយើង focus នៅពីលើគឺវាមានលក្ខណៈរៀងច្បាស់ហើយ object ដែលនៅជុំវិញវាចាប់ផ្ដើមមានលក្ខណៈព្រាហើយការព្រារបស់វាគឺអាស្រ័យទៅនឹង distance របស់វាដូចក្អីនេះវានៅក្បែរ top អញ្ចឹងភាពព្រារបស់វាក៏អត់សូវខ្លាំងដែរបើឡែក plane ដែលនៅពីខាងក្រោយនិង plane នៅខាងមុខឡើងនេះវានៅឆ្ងាយអញ្ចឹងលក្ខណៈព្រារបស់វាគឺ strong ជាងកៅអីនេះ rendering quality យើងមាន ultra medium high និង ultra quality របស់វាកាន់តែខ្ពស់ realistic គឺកាន់តែប្រែប្រួលតាមនឹង ultra គឺវានឹង create realistic effect lighting ក៏ដូចជា material ជាងអាចមើលនៅលើ reflection នេះបានជាមួយនឹង quality ultra យើងឃើញបែបនេះ high យើងអត់សូវឃើញភាពប្រែប្រួលរបស់វាទេយើងចូលមក medium យើងឃើញភាព reflect របស់វាគឺបានបាច់បានន័យថាលក្ខណៈ river physics គឺវាបានកាត់បន្ថយជាមួយនឹង drag option គឺវានឹងដក realistic របស់វាតាមនឹងទៀតជាមួយនឹង option របស់វានេះយើងអាច keep ជាមួយ high នៅពេលដែលយើងធ្វើការនៅលើ landscape ហើយយើងអាចប្រើដល់ ultra នៅពេលដែលយើង rendering final